បាទសូមគោរពបងប្អូនតំណាងប្រព័ន្ធផ្សព្វផ្សាយទាំងអស់ខ្ញុំសូមរាយការណ៍ជូននៃលទ្ធផលសំខាន់សំខាន់ពាក់ព័ន្ធនឹងការទស្សនកិច្ចរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីបានដឹកនាំគណៈប្រតិភូជនខ្ពស់អញ្ជើញទៅទស្សនកិច្ចនៅទីក្រុងប៉េកាំងអតិចិនកាលពីថ្ងៃ29ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូ2017នេះអមសម្ដេចតេជោរដ្ឋមន្ត្រីមានឯកឧត្តមបច្ចុប្បន្នរដ្ឋមន្ត្រីហនំហុងឯកឧត្តមទេសរដ្ឋមន្ត្រីសុនជិនថុលនិងជារដ្ឋមន្ត្រីក្រសួងសាធារណការនិងគុំជូនឯកឧត្តមប៉ាន់សុរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងសមាជិកជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាផ្សេងទៀតហើយក៏មានបានអមដោយសភាពាណិជ្ជកម្មកម្ពុជាដឹកនាំដោយឯកឧត្តមអ្នកញាគិតមីងនិងសមាជិកសភាពាណិជ្ជកម្មកម្ពុជាផ្សេងទៀតដែរសំខាន់របស់សម្ដេចជំរៃគឺអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំយ៉ាងហោចណាស់គណៈបកគុំនិចិនការសន្ទនាជាមួយនឹងនយោបាយពិភពលោកជាកិច្ចប្រជុំជាន់ខ្ពស់លើកដំបូងហើយដែលមានប្រធានបទស្ដីពីរួមគ្នាកសាងសហគមន៍នៃអនាគតរួមសម្រាប់មនុស្សជាតិនិងពិភពលោកស្អាតស្អាតដែលកិច្ចប្រជុំរៀបចំដោយគណៈបកគុំនិចិនបាទហើយកម្មវិធីរបស់សម្ដេចជួរមន្ត្រីមានមួយចំនួនទី1នៅថ្ងៃទី29ខែវិច្ឆិកាសម្ដេចជួរមន្ត្រីបានទទួលជួបអាយដមសុងតាវរដ្ឋមន្ត្រីក្រសួងអន្តរជាតិនៃគណៈកម្មាធិការមជ្ឈមបកគុំនិចិននៅក្នុងកម្មវិធីជួបនឹងពិធីជប់លៀងអាយដមរដ្ឋមន្ត្រីសុងតាវបានទទួលពិធីជួបយើងជួនសម្ដេចយើងនៃជួបរដ្ឋមន្ត្រីនិងពាក្យសារការងារផ្លាស់ប្ដូរតែទៅលើយើងហៅថាស្ពីបការចុងក្រោយនៅប្រតិកម្មជាយើងក៏ដូចជានៅទីចិនជាផ្សេងក្រោយពីមហាសន្និបាតទី19នៃគណៈបកគុំចិនបាទហើយនឹងស្ពីបការតំបន់ក៏ដូចអន្តរជាតិនៅថ្ងៃបន្ទាប់គឺសម្ដេចជួបរដ្ឋមន្ត្រីបានទស្សនាភូមិសូយូហ្វូខាន់មិនខងូនេះជាកម្មវិធីទស្សនកិច្ចទៅភូមិនេះដើម្បីស្វែងយល់អំពីស្មារតីចម្បងនៃមហាសន្និបាតបកគមនីចិនលើកទី19នេះនៅក្នុងការជាពិសេសក្នុងការស្វែងយល់អំពីវប្បធម៌ប្រវត្តិសាស្ត្រនិងការអភិវឌ្ឍជាពិសេសគឺការអភិវឌ្ឍនៅក្នុងមូលដ្ឋានរបស់ប្រជាពលរដ្ឋចិនដែលជាការយកចិត្តដាក់របស់ថ្នាក់ដឹកនាំចិនក៏ដូចជាការយកចិត្តដាក់របស់សម្ដេចជួយរដ្ឋមន្ត្រីចម្ពោះការអភិវឌ្ឍនៅក្នុងមូលដ្ឋាននៅក្នុងប្រទេសយើងផងដែរបន្ទាប់មកសម្ដេចជួយរដ្ឋមន្ត្រីក៏បានជួបជាមួយបណ្ដាក្រុមហ៊ុនចិននិងវិនិយោគសម្ដេចជួយរដ្ឋមន្ត្រីតែងតែឆ្លៀតឱកាសជួបជាមួយបណ្ដាវិនិយោគរួមប្រធានក្រុមហ៊ុនចិនដើម្បីជំរុញលើកទឹកចិត្តឲ្យគាត់មកប្រដាក់ទុននៅប្រតិកម្មជាយើងក្នុងគោលបំណងបង្កើតការងារជួនប្រជាពលរដ្ឋកម្ពុជាយើងនេះហើយនេះជាយុទ្ធសាស្ត្រដែលសម្ដេចជួយរដ្ឋតែងទៅជួបនៅក្នុងទស្សនកិច្ចមួយមួយទៅក្រៅប្រទេសទី1ក្រុមហ៊ុនសម្ដេចជួយរដ្ឋទទួលជួបនឹងពិភាក្សាការងារនេះគឺក្រុមហ៊ុនយ៉ាងណាក្រុមហ៊ុនស្ពានខ្នល់ចិន
បច្ចុប្បន្ននេះក្រុមហ៊ុនស្ពានថ្មចិននេះគឺគាត់ត្រៀមកសាងផ្លូវល្បឿនលឿនពីភ្នំពេញទៅក្រុងស៊ីនុកផ្លូវនេះបានប្រកាសសាគ្នារយៈពេលពីមួយឆ្នាំចុងក្រោយនេះហើយសម្ដេចយមរៃបានកិត្តកម្មជំនួយធ្វើយ៉ាងម៉េចរមជ្ឈបាយក្នុងការកសាងផ្លូវល្បឿនលឿនឲ្យបានឆាប់នៅពេលនេះនេះជាផ្នែកមួយសំខាន់នៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅប្រជាជាតិកម្ពុជាយើងក្រុមហ៊ុនផ្សេងទៀតដែលសម្ដេចយមរៃបានទទួលជួបគឺក្រុមហ៊ុន Hainan Transport Investment Group និងក្រុមហ៊ុន Greenland Holding Group ដែលក្រុមហ៊ុនទាំងពីរនេះគឺចាប់ដៃគ្នាក្នុងការចង់ធ្វើវិនិយោគនៅប្រទេសកម្ពុជាយើងទៅលើវិស័យអធិភាព4ទី1កំពង់ផែទី2ហរញ្ញធនីគារទី3ផ្លូវទី4ដឹកជញ្ជូនសម្ដេចជុំត្រីបានជំរុញថាបើសិនជាក្រុមហ៊ុននេះគាត់មានការចាប់អារម្មណ៍ហើយគាត់មានវិនិយោគច្រើននេះគឺគាត់អាចមកប្រាក់ទុននៅទៅលើគម្រោងសំខាន់សំខាន់នៅប្រទេសកម្ពុជាយើងនេះបាទក្រៅពីនេះទៀតសម្ដេចជុំត្រីក៏បានអញ្ជើញទៅទស្សនានៅមជ្ឈមណ្ឌលសេវាកម្មរដ្ឋបាលនៃទីសាលាក្រុងប៉េកាំងដើម្បីមើលអំពីយើងហៅថា e-government ឬមួយក៏ការងាររដ្ឋាភិបាលពាក់ព័ន្ធនឹងបច្ចេកវិទ្យាអេឡិចត្រូនិកនេះបាទជាពិសេសក្នុងការផ្តល់សេវាកម្មសាធារណៈជូនប្រជាពលរដ្ឋហើយជាពិសេសទៅតាមយើងហៅថាទំនើបកម្មបច្ចុប្បន្ននេះនឹងការប្រើប្រាស់បច្ចេកវិទ្យាទាន់សម័យនេះនៅក្នុងការកែតម្រង់ផងនឹងការផ្តល់សេវាកម្មឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតជូនដល់ប្រជាពលរដ្ឋនេះបាទសម្ដេចយមត្រីបានឆ្លៀតឱកាសដើម្បីពិនិត្យមើលការងារនេះផងដែរបន្ទាប់មកនេះជាការងារសំខាន់គឺពីម្សិលមិញនេះសម្ដេចយមត្រីបានជួបជាមួយអៃដាមប្រធានដីស៊ីជីនពីងដើម្បីពិភាក្សាការងារហើយជំនួបនេះគឺជំនួបដ៏សំខាន់រវាងសម្ដេចនាយករដ្ឋមន្ត្រីជាមួយប្រធានដីស៊ីជីនពីងសម្រាប់ឆ្នាំ2017នេះជាជំនួបលើកទី2ហើយកាលពីខែអូស្ទាឆ្នាំ2017នៅក្នុងឱកាសដែលសម្ដេចនាយករដ្ឋមន្ត្រីចូលរួមវេទិកាយើងហៅថាវេទិកាខ្សែក្បាត់ផ្លូវនៅទីក្រុងប៉េកាំងនេះសម្ដេចនាយករដ្ឋមន្ត្រីក៏បានទទួលបានជួបជាមួយដល់ប្រធានដីស៊ីជីនពីងលើកទី1ក្នុងនៅពេលនោះដល់ឆ្នាំ2017នៅពេលនោះបាទនៅលើកនេះគឺសម្ដេចជុំត្រីក៏បានជួបជាមួយអាដាមស៊ីស្វីងសារជាថ្មីម្ដងទៀតលើកទី2សារឆ្នាំ2017នេះនៅក្នុងឱកាសសម្ដេចជុំត្រីចូលរួមកិច្ចប្រជុំការកិច្ចប្រជុំគណៈបកនយោបាយចិននិងគណៈបកនយោបាយពិភពលោកនេះបាទនឹងចំនួននេះខ្ញុំសូមគូបញ្ជាក់ចំណុចសំខាន់ស្មានទៅទៅបាទទី1ខ្ញុំជម្រាបជូនថាសម្ដេចនៅក្នុងចំណុចនេះអាដាមស៊ីស្វីងបានគូបញ្ជាក់ហើយក្រៅពីស្វាគមន៍សម្ដេចយុវរដ្ឋហើយអាដាមស៊ីស្វីងចាត់ទុកសម្ដេចយុវរដ្ឋជាមិត្តល្អមិត្តចាស់នៃប្រជាពលរដ្ឋរបស់យើងនិងនៃប្រជាជនហើយអរគុណសម្ដេចយុវរដ្ឋបានឆ្លៀតឱកាសដ៏មមាញឹកដើម្បីចូលរួមកិច្ចប្រជុំលើកដំបូងរបស់គណៈបកបណ្ឌិតគណៈបកគមនិជនជាមួយគណៈបកពិភពលោកនេះបាទហើយមិនត្រឹមប៉ុណ្ណោះទេគឺអាដាមស៊ីស្វីងបានចាត់ទុកទំនាក់ទំនងរវាងប្រទេសចិននិងប្រទេសកម្ពុជានេះជាទំនាក់ទំនងល្អបំផុតដែលមិនធ្លាប់មានពីមុនមកបាទហើយចាត់ទុកថាទំនាក់ទំនងពិតនេះគឺសម្រាប់ប្រជាជននៃប្រទេសទាំងពីរយើងអៃដាមក៏បានជួបគូជាដែរថាឆ្នាំក្រោយនេះជាខួបលើកទី60នៃទំនាក់ទំនងការទូតរវាង
ប្រទេសចិននិងប្រទេសកម្ពុជាហើយនឹងមានកម្មវិធីជាច្រើនដើម្បីប្រពខួបលើកទី60នៃជំរាបតុងការទូតនេះហើយនឹងធ្វើឲ្យការទំនាក់ទំនងនិងកិច្ចសហការរឿងប្រទេសយើងកាន់តែប្រសើរថែមទៀតនៅក្នុងជំនួបមានដែរសម្ដេចជួមត្រីក៏បានលើកចំណុចមួយចំនួនសម្ដេចបានគូពិសេសថាសម្ដេចបានជួបអេកនោមស៊ីស៊ីពីនេះនៅខែឧសភា2017នេះនៅទីក្រុងពីកាំងហើយលើកទី2ហើយក្នុងឆ្នាំ2017នេះសម្ដេចជួមត្រីក៏ឆ្លៀតឱកាសអបអរសាទរអេកនោមស៊ីស៊ីពីដែលបានទៅបានតែងតាំងសារជាថ្មីអត្រាបោះឆ្នោតជាប់ឆ្នោតសារជាថ្មីនៃជាបោះអគ្គលេខាធិការនៃគណៈបកកុម្មុយនីសនេះបាទដែលត្រូវជួបតាំងដោយគណៈបកប្រជាជននិងកងទ័ពនៃប្រជាជននៅក្នុងសម័យយើងហៅថាមហាសន្និបាតលើកទី9នៃគណៈបកកុម្មុយនីសនេះបាទបន្ទាប់មកសម្ដេចជួមត្រីក៏បានជម្រាបជូនឯកឧត្តមសេនីយ៍ចម្ពេញអំពីសភាពការនយោបាយនៅប្រទេសកម្ពុជាឯកឧត្តមក៏ថ្លែងចំណងគុណឯកឧត្តមសេនីយ៍ពេញដែរបាទឯកឧត្តមសេនីយ៍ពេញក៏ថ្លែងចំណងគុណសម្ដេចដែរព្រោះនឹងគឺហើយសម្ដេចក៏បានឆ្លៀតឱកាសនេះអរគុណឯកឧត្តមសេនីយ៍ពេញដែលបានបញ្ជូនឯកឧត្តមលីយុងសាងដើម្បីមកប្រទេសកម្ពុជាហើយផ្ដល់ការគ្រប់គ្រងដល់ប្រទេសកម្ពុជាជាពិសេសទៅដល់ចំណាត់ការរបស់កម្ពុជាក៏ដូចរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនូវចំណាត់ការមួយចំនួននៅក្នុងការថែរក្សាសន្តិភាពស្ថិរភាពសន្តិសុខសម្រាប់ប្រជាជនក៏ដូចប្រទេសកម្ពុជាជារួមខ្ញុំសូមជម្រាបថាក្រោយពីបានរំលាយចោលនៃគណៈបកប្រឆាំងនេះដោយតុលាការកំពូលនៃប្រទេសកម្ពុជាយើងនេះគណៈបកនយោបាយឥឡូវមានចំនួន4នៅក្នុងសភាជាតិយើងនេះពីមុនមាន2ឥឡូវមាន4សម្ដេចជួមរដ្ឋមន្ត្រីក៏បានជម្រាបជូនឲ្យឯកឧត្តមសេនីយ៍ពេញថានៅក្នុងឆ្នាំ2018ខាងមុខនេះប្រទេសកម្ពុជានឹងមានការបោះឆ្នោត2ទី1មានការបោះឆ្នោតប្រសិទ្ធភាពដែលនឹងគ្រោងធ្វើឡើងនៅខែកុម្ភៈឆ្នាំ2018នេះហើយនឹងនៅខែ7 2018ក៏មានការបោះឆ្នោតជាសកលនៅប្រទេសកម្ពុជាដែរហើយសម្ដេចរដ្ឋមន្ត្រីក៏បានជម្រាបជូនថាអធិរាជថាកន្លងមកនេះសម្ដេចជុំត្រីមានការពិភាក្សាច្រើនតែសម្ដេចដែលជ្រាបជួបជាមួយពលករកម្មករប្រតិកម្មប្រជារដ្ឋខ្មែរនៅក្នុងសប្តាហ៍3ដងដើម្បីជំរុញជាពិសេសការសួរសុខទុក្ខដល់កម្មករពលករខ្មែរយើងនេះបាទក្រៅពីទៀតគឺសម្ដេចជុំត្រីក៏បានគូបញ្ជាក់ថាសភាពការនយោបាយក្នុងស្រុកនៅប្រទេសកម្ពុជានេះមានការវិវត្តទៅជាធម្មតាហើយល្អបាទលើពីនេះទៀតសម្ដេចរដ្ឋមន្ត្រីក៏បានមានប្រសាសន៍ថាសម្ដេចក៏បានពិភាក្សាការងារមួយចំនួនរវាងប្រទេសទាំងពីរមកព្រោះជាអ្នកចាក់កម្ពុជានិងប្រទេសចិនជាមួយឯកឧត្តមនាយករដ្ឋមន្ត្រីលោកកេជាននៅទីក្រុងមនីឡាកាលពីខែវិច្ឆិកា2017កន្លងទៅនេះចំពោះទៀតសម្ដេចជុំក៏បានលើកដែរពាក់ព័ន្ធផ្លូវល្បឿនលឿនភ្នំពេញនឹងក្រុងស៊ីនោះនេះសម្ដេចជុំត្រីបានមានប្រសាសន៍ថាសម្ដេចចង់ឃើញផ្លូវល្បឿននេះផ្លូវល្បឿនលឿននេះកសាងនឹងពេលឆាប់ៗខាងមុខនេះបាទដោយសារផ្លូវល្បឿនលឿនភ្នំពេញកំពង់សោមនេះជាផ្លូវដែលតភ្ជាប់នៅប៉ូលសេដ្ឋកិច្ចសំខាន់គឺនៅរាជធានីភ្នំពេញនិងក្រុងស៊ីនោះបាទហើយជាចុងក្រោយនេះគឺសម្ដេចរដ្ឋមន្ត្រីក៏បានស្នើឲ្យឯកឧត្តមស៊ីសុផិញឲ្យបន្តគាំទ្រទៅវិស័យផ្សេងទៀតជាពិសេស
ក្នុងការគ្រប់គ្រងដល់សង្គមស៊ីវិលនៅប្រទេសកម្ពុជានៅពេលខាងមុខនេះជាការឆ្លើយតបអៃដាមជឿនបាជីពេញបានមានប្រសាសន៍ថាអៃដាមតែងតែយកចិត្តដាក់ចំពោះប្រទេសកម្ពុជាជាពិសេសអ្វីដែលសម្ដេចជុំបានលើកឡើងនេះអំពីសភាពការនៅប្រទេសកម្ពុជានេះគឺអ្វីដែលអៃដាមចង់ឮពីសម្ដេចទទួលខ្ញុំតែផ្ទាល់ហើយអៃដាមជឿនពេញបានគុំជាថានៅពេលបច្ចុប្បន្ននេះគឺតំណែងតំណងរវាងប្រទេសទាំងពីរនេះប្រសើរជាងពេលណាទាំងអស់ហើយអៃដាមបានគុំជាថាយើងនៅប្រទេសចិននេះចាត់ទុកសម្ដេចជុំត្រីជាមិត្តពិតនៃប្រទេសចិននិងប្រជាជនចិនហើយមិនត្រឹមប៉ុណ្ណោះទេគឺចាត់ទុកសម្ដេចជុំត្រីជាមិត្តដែលយើងអាចទុកចិត្តបានបាទអាយដាមស៊ីស្ពីងក៏បានបន្ថែមទៀតថានៅប្រទេសចិនអ្នកដែលឲ្យគុណឬជួយយើងយើងត្រូវតែដឹងគុណបាទដូចជាប្រទេសកម្ពុជានេះបាទបន្ទាប់មកអាយដាមស៊ីស្ពីងបានមានប្រសាសន៍ថាយើងនឹងបន្តកសាងសហគមន៍ដែលមានវាសនាតែមួយជាមួយប្រទេសកម្ពុជាបាទថ្មីថ្មីនេះអាយដាមក៏បានតាមដានអំពីសភាពការនៅប្រទេសកម្ពុជាជាពិសេសការរំលាយគណៈបកប្រឆាំងដោយតុលាការកម្ពុជានៃប្រតិយានអគ្គកម្ពុជាហើយប្រទេសចិនបានយកចិត្តដាក់ចំពោះស្ថានភាពនេះហើយកន្លងមកនេះប្រទេសចិនក៏បានធ្លាប់ប្រកាសការគ្រប់គ្រងនៃចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាអំពីសភាពការប្រទេសក្នុងហើយអាដាមក៏បានមានប្រសាសន៍ដែរថាយើងគ្រប់គ្រងសម្ដេចជួរមន្ត្រីគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាដើម្បីបន្តការអំណាចនឹងរយៈពេលយូរអង្វែងហើយមិនត្រឹមប៉ុណ្ណោះទេអាដាមស៊ីស្ពីងបានស្នើសម្ដេចទទួលអាចលើកពីគម្រោងឬទៅបញ្ណាជាមួយអាដាមផ្ទាល់ហើយអាដាមក៏បានចាត់ទុកថាការបោះឆ្នោតនឹង2018នេះអាដាមមានជំនឿថាសម្ដេចទទួលរៃនឹងនៅតែឈ្នះការបោះឆ្នោតនេះបាទហើយមិនត្រឹមប៉ុណ្ណោះអាដាមបានស្នើថាយើងនៅតែបន្តបង្កើនលទ្ធភាពដើម្បីធ្វើការរួមគ្នាមន្ត្រីប្រាអៃដាមស៊ីស្ពីងបានអញ្ជើញសម្ដេចនាយករដ្ឋមន្ត្រីឲ្យទៅទស្សនកិច្ចនៅប្រទេសចិនជាប្រចាំហើយឲ្យបានច្រើនដងហើយនឹងអញ្ជើញសមាជិករដ្ឋាភិបាលជាន់ខ្ពស់ទៀតទៅទស្សនកិច្ចនៅប្រទេសចិនផងដែរអៃដាមស៊ីស្ពីងបានមានប្រសាសន៍ថាប្រទេសចិននឹងបន្តជំរុញឲ្យក្រុមហ៊ុនចិនមកប្រទុននៅប្រទេសកម្ពុជាឲ្យនាំចូលផលិតផលពីប្រទេសកម្ពុជាចូលទៅក្នុងប្រទេសចិនជាពិសេសដូចជាអង្គរហើយមិនត្រឹមប៉ុណ្ណោះអាយដាមក៏បានមានប្រសាសន៍ដែរថាពាក់ព័ន្ធនឹងផ្លូវល្បឿនលឿនពីភ្នំពេញទៅកំពង់សោមនេះដែលជាគម្រោងមួយចិនចាត់ទុកថាជាគម្រោងនៅក្នុងបញ្ជីសកម្មមួយរបស់ប្រទេសចិនហើយចិននឹងសម្រួលធ្វើយ៉ាងណាឲ្យគម្រោងនេះចាប់ដំណើរការបានឆាប់ទៅក្នុងនេះបាទនេះពាក់ព័ន្ធនឹងផ្លូវល្បឿនលឿនមិនត្រឹមប៉ុណ្ណោះទេពាក់ព័ន្ធនឹងតំបន់សេដ្ឋកិច្ចពិសេសនៅក្រុងស៊ីនុយអាយដាមស៊ីស្ពីងក៏បានមានប្រសាសន៍ដែរថាចិននៅតែបន្តគ្រប់គ្រងហើយជាពិសេសទៀតក្នុងការតេទីនៅវិនិយោគពីប្រទេសចិនមកប្រទេសកម្ពុជាលើវិស័យដោះមីនអាយដាមស៊ីស្ពីងបានគូសបញ្ជាក់ថាចិននឹងជួយប្រជាជនកម្ពុជាដើម្បីដោះមីននិងដោះយុទ្ធភ័ណ្ឌប្រជាធិបតេយ្យមិនទាន់ជាទុះផ្សេងទៀតចំពោះទំហំពាណិជ្ជកម្មទ្វេភាគីវិញអាយដាមស៊ីស្ពីងបានគូសបញ្ជាក់ថានៅឆ្នាំ2017នេះទំហំសេដ្ឋកិច្ចរវាងប្រទេសទាំងពីរនឹងមាននឹងទទួលបាន5000លានដុល្លារហើយនឹងជំរុញធ្វើយ៉ាងណាឲ្យដល់ឆ្នាំ2020នឹងឡើងកាន់កើនដល់6
1000ដុល្លារធ្វើឲ្យសេដ្ឋកិច្ចយើងទាំងពីរមានការរស់រវើកអាដាមស៊ីពីងក៏បានគូព្យាដែរថាចិននឹងជួយប្រតិកម្មជាដើម្បីកាត់បន្ថយភាពក្រីក្រហើយនឹងគ្រប់គ្រងដល់អង្គការសង្គមស៊ីវិលនៅប្រទេសកម្ពុជាដើម្បីជួយដល់ប្រជាពលរដ្ឋហើយនឹងគ្រប់គ្រងកម្ពុជាលើវិស័យការពាជាតិជាពិសេសក្នុងការទប់ស្កាត់នៃយើងហៅថាអក្រកម្មឆ្លងដែនការជួញដូរមនុស្សការប្រយុទ្ធប្រឆាំងនឹងភេរវកម្មហើយជាពិសេសទៀតនឹងសន្តិសុខផ្ទៃក្នុងនិងសន្តិសុខអ៊ីនធឺណិតនេះហើយជាពិសេសទៀតដើម្បីបង្ការនៃបដិវត្តពលនៅប្រទេសកម្ពុជាអាដាមក៏បានលើកដែរអំពីការជំរុញកិច្ចសហការលើប្រជាជននៅក្នុងផ្នែកនេះអាដាមបានគូសជាតិថារដ្ឋាភិបាលចិននឹងជំរុញឲ្យទេសចរចិនមកទស្សនានៅប្រទេសកម្ពុជាបានច្រើនជាងមុនហើយអាដាមក៏មានប្រសាសន៍ដែរថាយើងនឹងបន្តពង្រឹងកិច្ចសហការទៅលើវិស័យផ្សេងទៀតរួមទាំងស្ថាប័នស្រាវជ្រាវនិងស្ថាប័នវិភាគីដើម្បីឲ្យទីយើងកាន់តែហានជាតិនៅទំនាក់ទំនងរវាងប្រទេសទាំងពីរនេះលើវិស័យកិច្ចសហការពហុភាគីវិញបានិឆាតំបន់ឆាអន្តរជាតិឯកនាំស៊ីពេញបានគូបញ្ជាក់ថាយើងគួរតែបន្តសហការគ្នានៅក្របខ័ណ្ឌអង្គការសហជីវិតអាស៊ីបូព៌ានិងក្របខ័ណ្ឌមេគង្គឡានឆាននិងសភាពការក្នុងតំបន់យើងនេះអាដាមក៏បានគូបញ្ជាក់ដែរថាឯកនាំសង្គមថាសម័យជួនតៃក៏ដូចកម្ពុជានឹងបន្តគ្រប់គ្រងនៅកិច្ចសហការសិនចិនជាពិសេសក្នុងការក្នុងតំបន់ហើយចិននឹងបន្តគ្រប់គ្រងកម្ពុជាដើម្បីឲ្យដាក់ទុននទីកាន់តែសំខាន់ទៀតនៅលើឆាកអន្តរជាតិនៅពេលខាងមុខនេះហើយអាដាមស៊ីភីងក៏បានមានប្រសាសន៍ដែរថាគាត់ថ្លែងចំណងគុណដល់សម្ដេចជុំត្រីបានថ្លែងបានផ្ញើលិខិតអបអសាទរចំពោះការជាប់ឆ្នោតសារថ្មីរបស់អាដាមជាអគ្គលេខាធិការនៃគណៈបកគុំនិសិនបាទមិនត្រឹមប៉ុណ្ណោះអាដាមស៊ីសពីមានមានប្រសាសន៍ដែរថាអាដាមបានទទួលនៅការនៅការស្នើសុំរបស់សម្ដេចយមត្រីក្នុងការគ្រប់គ្រងទៅលើវិស័យសន្តិសុខទីក្នុងហើយនឹងបានផ្ដល់ការគ្រប់គ្រងឲ្យស្ថាប័នចិនមួយចំនួនធ្វើការជាមួយប្រតិកម្មជាតិតលទីចុងក្រោយអាដាមស៊ីសពីក៏បានស្នើសុំសម្ដេចយមត្រីពំនាំថ្វាយប្រពោជូនប្រកាសណាបាទព្រះមហាក្សត្ររមសាមនីក៏ដូចប្រាំសិតមិត្តម៉ាយផងដែរបាទចំណុចមួយទៀតដែលសំខាន់គឺសម្ដេចយមត្រីបានចូលរួមនៅកិច្ចប្រជុំយើងហៅថាជាន់ខ្ពស់នៃកិច្ចប្រជុំគណៈបកគុំនេះចិនសន្តានាជាមួយគណៈបកនយោបាយពិភពលោកនេះបាទនៅក្នុងកិច្ចប្រជុំខ្ញុំគូបញ្ជាក់សំខាន់ដូចតទៅចំណុចសំខាន់ស្មាននេះទី1នេះជាលើកដំបូងហើយដែលគណៈបកគុំចិនគាត់រៀបចំកិច្ចប្រជុំនៅក្នុងកម្រិតមួយដែលមិនធ្លាប់មានពីមុនមកក្នុងប្រវត្តិសាស្ត្រដែលចំនួននៃគណៈបកនយោបាយគាត់អ្នកចូលរួមច្រើនជាងគេបំផុតដែលមិនធ្លាប់មានពីមុនមកខ្ញុំសូមគូបញ្ជាក់ថាគណៈបកគុំចិនមានសមាជិកច្រើនជាងគេបំផុតហើយចាត់ទុកជាគណៈបកនយោបាយធំជាងគេបំផុតនៅពិភពលោកនេះគាត់មានសមាជិក89លាននាក់ហើយការរៀបចំកិច្ចប្រជុំគណៈបកនយោបាយឬគណៈបកនយោបាយគមនិចិនហើយនិងគណៈបកនយោបាយពិភពលោកនេះក្រោយពីមហាសន្និបាតលើកទី19នៃគណៈបកគមនិចិនវិខែតុលាកន្លងទៅនេះហើយក្នុងចំនួននេះគឺថាមានមេដឹកនាំពីបណ្ដាគណៈបកនយោបាយនិងអង្គការនយោបាយជាង300នាក់ជាង300ស្ថាប័ន300គណៈបក300អង្គការនយោបាយនេះ
មកពីជាង120ប្រទេសទូទាំងពិភពលោកហើយមិនត្រឹមប៉ុណ្ណោះទេគឺនៅក្នុងកិច្ចប្រជុំនេះគេចាត់ទុកថាជាកិច្ចប្រជុំលើកដំបូងដែលមិនធ្លាប់មាននេះដោយសារគណៈបកមកច្រើនបំផុតវាបណ្ដាប្រទេសផ្សេងបាទហើយសូមជម្រាបជូនថានៅក្នុងសន្និដ្ឋានរបស់ឯកឧត្តមធានីស៊ីនពេញក៏បានគូបញ្ជាក់ហើយចំណុចសំខាន់គឺថាគណៈបកកុម្មុយនីចិននឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការថែរក្សាសន្តិភាពនិងស្ថិរភាពពិភពលោកហើយមិនត្រឹមប៉ុណ្ណោះទេគឺថាជំរុញការទ្រួតពិនិត្យឡើងវិញនៃតួនាទីរបស់គណៈបកនយោបាយនៅក្នុងការថែរក្សាសន្តិភាពនិងស្ថិរភាពលើពិភពលោកនេះហើយធ្វើយ៉ាងណាយើងរួមរំគ្នាដើម្បីកសាងសហគមន៍ដែលមានអនាគតរួមគ្នាសម្រាប់មនុស្សជាតិអៃដមក៏បានជំរុញដែរអំពីការជំរុញនៃផ្លាស់ប្ដូរនៃវប្បធម៌បណ្ដាពីបណ្ដាគណៈបកនយោបាយពីប្រទេសទាំងអស់នោះបាទអៃដមបានគូបញ្ជាក់ថាគណៈបកកុម្មុយនីស្តចិននឹងអញ្ជើញ15,000នាក់ដែលជាយើងហៅថាពីបណ្ដាតំណាងគណៈបកនយោបាយទូទាំងពិភពលោកនេះទៅទស្សនានៅប្រទេសចិនពេល5ឆ្នាំខាងមុខនេះហើយដាំស៊ីសុភីងក៏បានស្នើសុំបង្កើតកិច្ចប្រជុំគណៈបកពិភពលោកនេះជាយន្តការថ្មីមួយយន្តការនយោបាយថ្មីមួយបាទដែលនឹងធ្វើជាអចិន្ត្រៃយ៍លើពីនេះទៀតដាំស៊ីសុភីងក៏បានស្នើសុំដែរក្នុងការកសាងពិភពលោកមួយដែលអាចរីកចម្រើនគ្មានដែលធ្វើម៉េចកាត់បន្ថយភាពក្រជាពិភពលោកបើកចំហហើយដែលអាចទាំងអស់គ្នាការចូលរួមទាំងអស់គ្នាបានអារម្មណ៍បានគូជាដែរថាប្រទេសចិននឹងបន្តបង្កើតឱកាសជាច្រើនទៀតសម្រាប់ពិភពលោកតាមរយៈការអភិវឌ្ឍសេដ្ឋកិច្ចបាទហើយជាចុងក្រោយឯកឧត្តមស៊ីពីបានលើកអំពីថាឥឡូវនេះយើងគួរតែមើលក្របខ័ណ្ឌសន្តិសុខពិភពលោកឡើងវិញហើយផ្អែកទៅលើសន្តិសុខមានលក្ខណៈពេញលេញសន្តិសុខដែលផ្អែកទៅលើកិច្ចសហការនឹងសន្តិសុខដែលមានលក្ខណៈជារបៀបបាទដើម្បីធ្វើយ៉ាងណាឲ្យពិភពនេះកាត់បន្ថយភាពក្រហើយនឹងកាត់បន្ថយចំនួនហើយជាចុងក្រោយឯកឧត្តមបានមានប្រសាសន៍ថាយើងបានគូសផ្លូវដើរនេះហើយយើងនៅលើផ្លូវដែលអភិវឌ្ឍដោយសន្តិភាពជាមួយដៃគូពិភពលោកបាទខ្ញុំសូមគូបញ្ជាក់ដែរសម្ដេចនាយកមន្ត្រីក៏បានថ្លែងសន្និកថាសំខាន់នៅក្នុងកិច្ចប្រជុំនេះដែរបាទសម្ដេចក៏បានអបអសាទរអៃដមគឹមបេស៊ីពេញដែលបានរៀបចំកិច្ចប្រជុំលើកដំបូងជាកិច្ចប្រជុំវត្តសាស្ត្រនេះដែលមានគណៈបញ្ញោបាយដ៏ច្រើនបំផុតហើយសម្ដេចនាយកជួនរីក៏បានគូបញ្ជាក់អំពីការប្រជុំពិភពលោកបច្ចុប្បន្នគុំប្រជុំនេះគឺមិនមែនត្រឹមតែហិង្សាភេទកម្មបណ្ដៃមានរួមទាំងការជិតជ្រែកទីក្នុងដោយប្រទេសជាមហាអំណាចបាទទៅលើប្រទេសមួយចំនួននេះនៅក្នុងនេះសម្ដេចយងត្រីបានគូបញ្ជាក់ទៅលើ4ចំណុចដែលយើងត្រូវតែជំរុញទី1គឺការគោរពនៃយើងហៅថាមិនមិនតែអេក្រីគឺថាអធិបតេយ្យភាពនៃប្រទេសមួយមួយហើយឲ្យប្រទេសមួយមួយមានសិទ្ធិក្នុងការកំណត់ទិសដៅរបស់ខ្លួនហើយត្រូវតែកាន់នានាការភ្ជាប់ទៅគោលនយោបាយមិនជឿជាក់ផ្ទៃក្នុងគ្នាទៅវិញទៅមកទី2សម្ដេចគូបញ្ជាក់ដែរអំពីការកសាងនិងការរក្សានៃសន្តិភាពនិងសន្តិសុខដែលជាអត្តភាពខ្ពស់សម្រាប់ប្រទេសមួយមួយហើយទី3គឺកាត់បន្ថយ
ការកាត់បន្ថយភាពក្រីក្រនិងកាត់បន្ថយគម្លាតហើយនឹងការបង្កើននៃយើងហៅថាបណ្ដាញសវត្ថិភាពសង្គមនេះបាទហើយចំណុចទី4សម្រាប់ខ្ញុំបានលើកគឺការពង្រឹងនៃគុណភាពនៃការអប់រំនេះអ្វីដែលសម្រាប់បានគូបញ្ជាក់4ចំណុចពិសេសសម្រាប់ប្រទេសកម្ពុជាកន្លងទៅនេះហើយចំណុចដទៃទៀតសម្រាប់ប្រជុំរដ្ឋបានលើកដែរអំពីសិទ្ធិនៃការជ្រើសរើសនៃការកំណត់វាសនារបស់ប្រទេសមួយមួយរបស់ប្រទេសនេះហើយការធានានៃសន្តិភាពនិងយើងហៅថាការស្របស្រួលនៅក្នុងសង្គមនេះហើយនឹងការគោរពនីតិរដ្ឋនិងការអភិវឌ្ឍនៃស្ថាប័នរដ្ឋដែលមានលក្ខណៈជាប្រព័ន្ធជាឆែកការផ្សព្វផ្សាយពីមកនេះបាទដូច្នេះជារួមខ្ញុំសូមសរុបសេចក្តីមកថាទស្សនកិច្ចការចូលរួមប្រជុំរបស់សម្ដេចជំទាវនៃប្រទេសចិនលើកនេះទី1បានដាក់ឲ្យកម្ពុជាយើងនៅលើផែនទីពិភពលោកដោយយើងឃើញថាមានគណៈបកនយោបាយអង្គការនយោបាយជាង300ស្ថាប័នដែលគាត់ចូលរួមកិច្ចប្រជុំលើកដំបូងនេះដូច្នេះហើយការដែលមានវត្តមានរបស់សម្ដេចជំទាវនៅក្នុងក្របខ័ណ្ឌនេះធ្វើឲ្យកម្ពុជាយើងចូលក្នុងផែនទីពិភពលោកនេះផែនទីនយោបាយនេះបាទទី2ការចូលរួមក៏ដូចជាការទស្សនកិច្ចរបស់សម្ដេចជួនប្រៃនេះបានរក្សានៅគោលនយោបាយការបរទេសយើងយ៉ាងសកម្មហើយជាពិសេសទំនាក់ទំនងការបរទេសតាមរយៈការទូតទ្វេភាគីនិងពហុភាគីហើយជាចុងក្រោយនេះគឺការកសាងអ្នកដងជាពិសេសក្នុងការលើកតម្កើងនិងជំរុញផលប្រយោជន៍ប្រតិកម្ពុជាយើងទៅលើផលប្រយោជន៍សេដ្ឋកិច្ចផលប្រយោជន៍នយោបាយនិងផលប្រយោជន៍ការទូតបាទសូមអរគុណ